ព្រោះហេតុយល់ដឹងត្រឹមតែថាបុណ្យជាកម្មបច្ច័យឲ្យបដិសន្ធិមានជាតិទើបបានមិនធ្ងន់ក្នុងចិត្តការធ្វើបុណ្យប៉ុន្តែបុណ្យទៅជាឧបនិស្សយបច្ច័យនៃលោកុត្រៈកុសលទៀតទើបមានបុណ្យដែលជាសម្មាបដិបទាមែនពិតមិនមែនជាមិច្ឆាបដិបទានោះឡើយសេចក្តីទុក្ខមិនមែនជារបស់អ្នកណានោះឡើយចិត្តយើងទីតើដែលចាប់យកសេចក្តីទុក្ខមកប្រកាន់ ទៅបានទៅជាជ្រួលច្របល់វឹកវួរចំណុចល្អនៅក្នុងរឿងដែលយើងមិនបានគ្រប់គ្រងនៅអ្វីនោះនោះគឺយើងមិនបានសោកសៅក្នុងការបាត់បង់នៅអ្វីនោះឡើយដូចជាយើងមិនបានគ្រប់គ្រងស្រមោលខ្លួនឯងចឹងយើងក៏មិនបានការទុកក្នុងការបាត់ស្រមោលនោះដែរឬដូចជាមនុស្សយើងមិនមានកន្ទុយក៏មិនដែរចេះឈឺកន្ទុយដូច្នោះឯងពេលមានធូធាគឺជាមនុស្សល្អ ពេលធ្លាក់ខ្លួនក្រមិនមែនស្វាព្រៃចិត្តស្មោះមិត្តស្មោះមិត្តពិតដួងចិត្តប្រពៃកុំវាយតម្លៃថោកថ្លៃព្រោះទ្រព្យតថែមឲ្យយើងស្រឡាញ់ប៉ុណ្ណាទៅទៀតក៏ដោយជាទីបំផុតយើងត្រូវរស់នៅជាមួយនឹងការពិតអ្វីៗត្រូវបានកន្លងទៅធ្លាប់រស់នៅធ្លាប់ជួបជុំធ្លាប់ហួងហែងធ្លាប់សប្បាយ ឥឡូវនៅសល់តែការចងចាំប៉ុណ្ណោះដោយច្រើនមនុស្សយើងចេះតែគិតខុសថាខ្លួនឯងនេះមិនមានតម្លៃអ្វីឡើយព្រោះនៅឥតន័យមានបានការព្រោះថាអ្នកណាអ្នកណានោះបានបោះបង់ខ្លួនឯងចោលឬដោយគ្រាន់តែខ្វះការយកចិត្តទុកដាក់អំពីអ្នកនោះប៉ុណ្ណោះជីវិតមនុស្សយើងមានតម្លៃរៀងៗខ្លួនត្រូវយល់និងចាំទុកថាវាពិតជាប្រះចាកតម្លៃមែនហើយបើយើងចេះតែរត់ ដេញតាមអ្នកដែលមិនឃើញតម្លៃនៃជីវិតរបស់យើងនេះប៉ុន្តែបើយើងឈប់ដេញតាមហើយបែរមកមើលខ្លួនឯងវិញនោះយើងនឹងឃើញជីវិតនេះថ្លៃពេកពន់តំគួរនឹងបូជាដល់ព្រះរតនត្រ័យដោយពិតទាំងអ្នកដទៃដល់ច្រើនក៏បានឲ្យតម្លៃដល់យើងគួរជាទីរីករាយផងដែរសុខរង្សសាធុនីសាធុមនុស្សល្អធ្វើល្អបានដោយងាយសាធុបាពេនៈទុក្ខរង្ស មនុស្សអាក្រក់ធ្វើល្អបានដោយក្របាប៉ាងបាពេនៈទុក្ខរង្ស មនុស្សអាក្រក់ធ្វើបាបបានដោយងាយបាបៈមរិយេហេទុក្ខរន្តិពួកព្រះអរិយៈធ្វើបាបបានដោយក្របិដកលេខ52ទំព័រ261ដើម្បីកុំឲ្យទោះចិត្តនឹងអ្នកដែលធ្វើបាបត្រូវរៀនព្រះគាថានេះហើយសិក្សានៅបរមត្ថធម៌មិនមានអត្តា ត្រូវបកហាត់ឲ្យចេះសប្បាយរីករាយជាមួយនឹងសេចក្តីល្អរបស់ខ្លួនទៅបានហើយគឺកុំស្អប់គេឲ្យខូចល្អយើង